សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទសួស្តីអ្នកទាំងអស់គ្នាយើងត្រឡប់មកវិញនៅក្នុងមេរៀននៅក្នុងអត្ថបទនេះដែលខ្ញុំបានគិតថាប្រហែលជាតកតងទៅនឹងមេរៀនមួយសំខាន់ដែលយើងនិយាយពីទៅលើ advantage of digital marketing in Cambodia ហើយនៅក្នុងអត្ថបទនេះដែលខ្ញុំបាន research ហើយទៅតាមប្រភេទនេះគេហៅថា AI ដែលវា research ឲ្យនៅក្នុងគេហទំព័រដែលអ្នកអាចមើលឃើញហើយនៅក្នុងខាតកតងទៅនឹង Gamma app បាទ Gamma app អញ្ចឹងនៅក្នុងភាសាអង់គ្លេសដែលវានិយាយនេះគឺវានិយាយទៅនឹងការប្រើប្រាស់ទៅលើ digital នៅក្នុងប្រទេសកម្ពុជាយើងដែលនិយាយពី in a rapidly growing economy digital marketing present a new opportunity for the business in Cambodia explore the advantage and challenge of the digital marketing in the presentation អញ្ចឹងនៅក្នុងភាសាអង់គ្លេសខ្លះខ្ញុំក៏វាមិនចេះទាំងអស់ដែរអត្ថន័យទៅកាត់យល់ទេចង់និយាយថានៅពេលបច្ចុប្បន្ននេះសេដ្ឋកិច្ចនៅក្នុងប្រទេសយើងគឺកំពុងតែមានការរីកចម្រើនលឿនដែរហើយនៅពេលបច្ចុប្បន្ននេះគឺផ្នែកទីផ្សារ digital កំពុងតែមានឱកាសថ្មីសម្រាប់អាជីវកម្មនៅប្រទេសកម្ពុជាយើងមានថាកំពុងតែស្វែងរកទៅលើសារៈប្រយោជន៍នៃការប្រកួតប្រជែងនៅក្នុង digital marketing នៅពេលបច្ចុប្បន្នអញ្ចឹងកំពុងតែព្យាយាមអញ្ចឹងមានថាម្ចាស់អាជីវកម្មកំពុងតែសិក្សាស្រាវជ្រាវស្វែងយល់បន្ថែមតកតងទៅផ្នែកវិទ្យាថ្មីនេះបាទនៅក្នុងប្រទេសកម្ពុជានេះគឺតកតងទៅ market នៅក្នុងប្រទេសកម្ពុជាត្រូវបានគេឲ្យបែងចែកជា3ទី1គឺ growing តែតើការរីកលាស់ដ៏ខ្លាំងបំផុតទៅលើសេដ្ឋកិច្ចរបស់ប្រជាជនកម្ពុជាយើងគឺបានកើនឡើង 7.1% នៅក្នុងឆ្នាំ2019ដែលជាការកើនឡើងមួយក្នុងចំណោមនៃសេដ្ឋកិច្ចនៃការកើនឡើងដ៏លះបំផុតបាទនៅក្នុងប្រទេសអាស៊ីមួយគឺមានចំនួន 7.7.1% mean the Cambodian economy and grew 7.1% in 2019 and making it one of the Asia fastest and growing economies អញ្ចឹងលឿនមែនទែននៅឆ្នាំនេះយើងមើលឃើញជាក់ស្ដែងសេដ្ឋកិច្ចយើងប៉ុន្តែគាត់ថានៅពេលបច្ចុប្បន្ននេះគឺមានការធ្លាក់ចុះដោយសារតកតងនឹងរឿងនយោបាយនៅក្រៅប្រទេសទី2គឺយើងនិយាយអំពី digital landscape ហ្នឹងមានន័យថាការប្រើប្រាស់ទៅលើប្រជាពលរដ្ឋដែលប្រើប្រាស់ទៅលើផ្នែកអ៊ីនធឺណិតតាមកុំព្យូទ័រឬក៏តាម mobile អញ្ចឹងនៅ18មានចំនួន 18.8 លានបាទ8លាននៃការប្រើប្រាស់ទៅលើអ្នកតំណងទៅលើផ្នែកទូរស័ព្ទហើយនៅក្នុងប្រទេសកម្ពុជាយើងហើយមាន15លានទៀតគឺប្រជាជនបានប្រើលើគេគឺទៅលើអ៊ីនធឺណិតហើយនឹង11លានគឺទៅលើ active មានថាគាត់សកម្មទៅលើ social media user អញ្ចឹងបើនិយាយឲ្យខ្លីទៅ11លាននេះគឺការប្រើប្រាស់ទៅលើប្រព័ន្ធ social media តែ active ខ្លាំងបំផុតគឺ11លាននាក់ហើយនឹងការប្រើប្រាស់ទៅលើអ៊ីនធឺណិតជាមធ្យមនោះគឺ15លានដែលការប្រើអ៊ីនធឺណិតចំណែកទាំងអស់ការប្រើប្រាស់ទាំងអស់នៅកម្ពុជាគឺ18លានបាទអញ្ចឹងមានថាជាការកត់សម្គាល់មួយទៅលើទីផ្សារនៅក្នុង digital នៅប្រទេសកម្ពុជាយើងចំណុចទី3គឺ consumer behavior ហ្នឹងមានន័យថាអ្នកប្រើប្រាស់ដែលជាជនជាតិកម្ពុជាយើង Cambodian consumer ហ្នឹងគឺពីច្រើនគឺកើនឡើង increase ទៅលើផ្នែក tech បាទ service technology ហ្នឹងហើយកំពុងតែឆ្ពោះទៅកាន់ការប្រើប្រាស់ហ្នឹងគឺតាមប្រព័ន្ធនៃគេគឺ online shopping ពីច្រើនគឺ online shopping ទៅលើអរិយាប័ត្ររបស់ប្រើប្រាស់មានអរិយាប័ត្រប្រជាជនដែលប្រើប្រាស់ហ្នឹងអញ្ចឹង online shopping ទៅលើ entertainment ភាពសប្បាយរីករាយចម្រៀងឬក៏តន្ត្រីហើយនឹង mobile payment នៃការបង់ទៅតាមបងពុនឬក៏បង់លុយតាមទូរស័ព្ទអញ្ចឹងដូចជាក់ស្ដែងពីច្រើនគឺពេញនិយមទៅលើ ABA ឬក៏ ACDA ឬក៏ប្រភេទគេហៅថាជា value ផ្សេងគឺប្រើវិជនគឺទៅតាមទូរស័ព្ទច្រើនអញ្ចឹង3នេះគឺកំពុងតែវាយលុកខ្លាំងទៅលើ shopping online ហើយនឹង entertainment ហើយនឹង mobile payment អញ្ចឹងទីផ្សារនៅក្នុងប្រទេសកម្ពុជាយើងពីច្រើនគឺយើងបានផ្ដោតទៅលើ3ការយើងនិយាយពីការកើនឡើងការប្រើប្រាស់លើ digital ហើយនឹងអរិយាប័ត្រលើប្រើប្រាស់ដែលយើងតាក់ទងទៅអស់ហ្នឹងបាទអញ្ចឹងវាមើលឃើញជាក់ស្ដែងតែហ្នឹងមែនចំណែកនេះគឺជាសារៈសំខាន់ដែលយើងនិយាយអំពី advantage of digital marketing នៅក្នុងប្រទេសកម្ពុជាដែលទី1យើងនិយាយពី cost effective នេះគឺសំដៅទៅលើគេហៅថាជា digital marketing ដែលត្រូវបានវា cheaper than traditional marketing គឺវាមានន័យថាវាមានតម្លៃយើងអាចនិយាយថា
cheaper than ហ្នឹងគឺទៀបបាទតម្លៃទៀបទៅលើការប្រើទីផ្សារបែបប្រពៃណីលើបណ្ដាញច្រកបើគេហៅច្រកគឺ traditional marketing channel ទៅលើច្រកនៃការប្រើប្រាស់ទៅលើផ្នែកទំនៀមទម្លាប់ប្រពៃណីហើយវាក៏បាន reach យ៉ាងច្រើនទៅលើសក្តានុពលហ្នឹងមានន័យថា and can reach the thousand of potential customer at once ពេលនោះដែរអញ្ចឹងបើនិយាយសរុបទៅលើ cost effective ភាពគេហៅថា cost effective ហ្នឹងការប្រើប្រាស់ទៅលើទំនៀមទម្លាប់ប្រពៃណីហ្នឹងគឺមានការទាបមែនទែនពីមុនមកហើយឥឡូវយើងមកមើលលេខ2ទិសដៅលេខ2នេះគឺ target នៅពេលបច្ចុប្បន្ននេះគឺ digital marketing កំពុងតែអនុញ្ញាតឲ្យម្ចាស់អាជីវកម្មគឺមានទិសដៅទៅលើ audience របស់គាត់ជាក់លាក់មួយដែលធ្វើទៅលើយុទ្ធនាការដែលមានប្រសិទ្ធភាពហើយនិងសាស្ត្រសម្ពុតអញ្ចឹង digital marketing ពីមុនយើងប្រើលើ traditional នេះអត់សូវបានជោគជ័យទេគឺវាទាបបំផុតតែឥឡូវពេលប្រើ digital marketing នេះគឺការប្រើប្រាស់ដ៏មានប្រសិទ្ធភាពបំផុតនៅពេលបច្ចុប្បន្នចំណែកទី3យើងនិយាយពី optimizable ដែលវា flexible មាន the flexibility of digital marketing mean tweak and change can be made in real time to optimize the campaign performance អញ្ចឹងកន្លែងនេះខ្ញុំក៏ពិបាកបកដែរវាមានន័យថាអាចភាពបាត់បែនទៅលើផ្នែក digital ហ្នឹងវាមានន័យថាវាកំពុងតែមានការផ្លាស់ប្ដូរដែលវាបង្កើតឡើងនៅពេលមួយដែលជាក់លាក់នៅពេលការបង្ហាញនៅពេលបច្ចុប្បន្ននេះបាទអធិស្ឋានខ្ញុំពេលខ្លះខ្ញុំបកអត់ទេដោយសារខ្ញុំមិនបកកែអង់គ្លេសទេបាទគាត់តាមតែកាត់យល់យើងតាក់ទងនេះទី4នេះខ្ញុំបានសិក្សាស្រាវជ្រាវតាក់ទងផ្នែក digital វាបាននិយាយអំពីនៅក្នុង digital នៅក្នុង marketing 5.0 បាទ data driving កំពុងតែវាយលុកហើយបាទនៅក្នុងចំនួន alpha ឬ AI នេះអញ្ចឹង digital marketing provide valuable insight into customer behavior and preferences and which can be used to create more target and make a marketing campaign and improve the customer experience អញ្ចឹងមានថាទីផ្សារ digital នេះកំពុងតែផ្ដល់គុណតម្លៃបាទផ្ដល់គុណតម្លៃដល់អតិថិជនទៅលើអតិថិជនទៅលើគេហៅថា preference បាទ preference ហើយនឹងវាអាចប្រើទៅលើការបង្កើតទៅលើទីដៅយុទ្ធនាការទីផ្សារហើយនឹងកំពុងតែធ្វើឲ្យមានការកើនឡើងឬចំណានទៅលើ customer experience ដែលគេហៅថា CX បាទអញ្ចឹងនៅពេលដែលយើងប្រើទៅអតិថិជនគាត់នឹងមានប្រសិទ្ធភាពប្រើប្រាស់គឺយើងអាចដឹងថាអតិថិជនណាគឺត្រូវការតាក់ទងទៅនឹងផ្នែកដែលយើងផ្សព្វផ្សាយទៅលើយុទ្ធនាការទីផ្សាររបស់យើងនេះអញ្ចឹងនៅពេលបច្ចុប្បន្ននេះគឺកំពុងវាយលុកទាំងអស់ដែលវាប្រើទៅលើចំនួនទាំង5របស់ទីផ្សារ 5.0 ហើយនឹងផ្លូវគេហៅថាផ្លូវទាំង5របស់ទី5របស់ទីផ្សារ 5.0 នៅក្នុងហ្នឹងខ្ញុំក៏វាពិបាកអត់និយាយអាកន្លែងផ្លូវហ្នឹងខ្ញុំចង់បង្ហាញតាក់ទងនឹង slide របស់អ្នកគ្នាបន្តិចនេះ slide នេះបាទនេះខ្ញុំនិយាយពីផ្លូវទាំង5របស់ទីផ្សារ 5.0 នេះផ្លូវនេះបាទផ្លូវនេះដែលសំខាន់នេះអញ្ចឹងផ្លូវអតិថិជនរបស់ទាំង5ហ្នឹងវាមាន aware appeal ask act ហើយនិង advocate ដែលយើងនិយាយពី I know I like convince I'm buying ហើយនឹង I recommend អញ្ចឹងនៅពេលដែលយើងដឹងអតិថិជនទាំងអស់ហ្នឹងទី1នៅពេលយើងធ្វើទីផ្សារទិសដៅនៅក្នុង data driving ហ្នឹងគាត់នឹងស្គាល់យើងគាត់ដឹងគាត់ចូលចិត្តគាត់ជឿជាក់ហើយគាត់ត្រៀមទិញហើយគាត់នៅពេលគាត់ទិញគាត់ប្រើប្រាស់ល្អហើយគាត់នឹងព្យាយាមប្រាប់ទៅដល់នេះនៅមិត្តភ័ក្តិតទៀតអានឹងហៅថាកំពុងតែប្រើ data driving ហ្នឹងបាទដល់ឡែកទៅនេះលឿនបន្តិចអានេះអូខេអានេះតកតងទៅនឹងវានិយាយអំពី successful campaign នៅក្នុងប្រទេសកម្ពុជាគឺមាន3បាទគឺមាន3ដែលសំខាន់យើងមើលហើយតកតង3នេះគឺអ្នកដែលលេចធ្នូបំផុតតកតងនឹងការប្រើប្រាស់ដែលគេហៅថាជាយុទ្ធនាការដូចជា smart សបាយហើយនឹង share card អញ្ចឹងទាំងអស់នេះគឺពួកគាត់ខ្លាំងតកតង Facebook ការប្រើប្រាស់ Facebook ផ្សេងៗគឺគាត់ដែលយើងគួរតែរៀនតែទាំងអស់ហ្នឹងដែលវានិយាយតកតងទៅនឹង smart status ទៅចាំដែរគូបឲ្យ join campaign on Facebook live អីហ្នឹងគឺក្នុងហ្នឹងគឺកំពុងតែលេចធ្លោច្រើនហើយចំណែកតកតងសបាយនេះគាត់ក៏ជាក្រុមហ៊ុនមួយដែលកំពុងអភិវឌ្ឍទៅលើខ្មែរ card game ហើយគាត់និយាយទៅនឹង influencer ច្រើនតកតងហ្នឹងនេះគឺ share card ឲ្យស្គាល់ហើយតកតងការប្រកួតទៅលើផ្នែកអានអញ្ចឹងកំពុងតែវាយលុកខ្លាំង3នេះគឺលេចធ្លោជាងគេបាទគេតកតងទៅនឹង campaign ហ្នឹងដែលហើយនៅក្នុងការ challenge នៅក្នុង digital marketing នៅក្នុងប្រទេសកម្ពុជាយើងទី1គឺនិយាយពី infrastructure រចនាសម្ព័ន្ធដែលយើងនិយាយពីហ្នឹងគឺ uneven internet access and slow connection speed
rural area can post challenge to widespread digital marketing អរបាទខ្ញុំក៏បញ្យល់មិនច្បាស់ដែរដោយសារត្រូវការបកប្រែជាមួយនឹង Google ខ្លះដែលយើងត្រូវដឹងហើយនេះមានន័យថាវាអាចតកតងការប្រើប្រាស់ទៅលើមិនសំបីតែអ៊ីនធឺណិតទេក៏វា slow ទៅលើល្បឿននៃការទំនិញដែរដោយសារចង់និយាយថាវាគួរតែផ្លាស់ប្ដូរទៅលើរចនាសម្ព័ន្ធខ្លះទៅលើការ advice digital marketing adopt ហើយទូយកនោះគឺនៅមានកម្រិតហើយចំណែកភាសា language បាត់ដូចខ្ញុំបញ្ជាក់ហ្នឹងអធិស្ឋានសិនបងនៅដែលគាត់អាចចេះបកខ្លាំងហ្នឹងគាត់ជួយ comment នឹងក្រោមវីដេអូនេះផង language barrier បាទឧបសគ្គទៅលើការប្រើភាសាខ្មែរភាគច្រើនដូចយើងប្រើនៅក្នុង AI ភាគច្រើនខ្មែរវាអត់សូវលំទលាយទេគឺមានបញ្ហាខ្លាំងហើយនេះខ្មែរគឺភាគច្រើន dominant language in Cambodia with many citizen not speaking English ចឹងខ្មែរភាគច្រើនជនជាតិខ្មែរជាភាគច្រើនគឺគាត់អត់សូវនិយាយភាសាអង់គ្លេសដូច្នេះហើយវាអាចធ្វើឲ្យមានការទំនាក់ទំនងទៅលើផ្នែក digital ហ្នឹងគឺពិបាកនឹងមានប្រសិទ្ធភាពដែរគឺជារបាំងទី3ដោយសារតែភាពខុសគ្នាទៅលើវប្បធម៌ដែលហៅ cultural differences Cambodian culture value personal connection and face to face interaction and making it challenging to build trust establish and credibility in the online អញ្ចឹងភាពខុសគ្នាទៅលើវប្បធម៌ក៏ជាប៉ះពាល់ទៅលើផ្នែក digital ដែរទៅលើការគេហៅថាជាការតំណងមុខទៅមុខបាទ face to face ការតំណង interact សកម្មមុខទៅមុខបាទនេះគឺជាប្រភេទនៃការ challenge ទេដែលវាមានទៅលើ infrastructure language barrier ហើយនិង cultural differences បាទជំហានសម្រាប់ការជោគជ័យនៅក្នុង successful digital marketing នេះគឺនៅក្នុងប្រទេសកម្ពុជាបាទជោគជ័យនឹងទៀតទី1យើងត្រូវតែនិយាយពី localization social media ហើយនិង influencer marketing localization នេះគឺសំដៅលើ customize content ហើយនិង campaign ពីតកតងនឹងប្រភេទដែលគេហៅថាជា content ហើយនិងយុទ្ធនាការដើម្បីជាមួយនឹង audience របស់យើងនៅក្នុងជាជនជាតិកម្ពុជាដោយប្រើទៅលើទីតាំងផ្ទាល់ទៅលើភាសាហើយនិងវប្បធម៌បាទការបញ្ជាក់វប្បធម៌ដើម្បីបង្កើតឲ្យមានរតនងនិងការបង្កើតឲ្យមានបទពិសោធន៍ផ្ទាល់ខ្លួនដែរទៅតកតងlocal របស់យើងមិននៅក្នុងស្រុក social media នេះវាទៅលើការប្រើប្រាស់លើ platform ដែលគេហៅថាជា social media platform like Facebook Instagram ឬក៏មាន platform ផ្សេងៗទៀតដែលត្រូវតែមានaudience យើងធំមួយក្នុងប្រទេសកម្ពុជាហើយរហូតដល់មានការបង្កើតទៅលើ brand awareness ហើយនឹង provide customer support and engagement ចឹង social media គឺសំខាន់ដែលយើងទៅលើការប្រើប្រាស់ content influencer marketing នេះការប្រើប្រាស់ទីផ្សារទៅលើផ្នែកតារាល្បីៗបាទអ្នកដែលមានសក្តានុពលអ្នកដែលមានឥទ្ធិពលក្នុងសង្គមអីនេះជា partner មួយជាមួយនឹងជនជាតិកម្ពុជាផងយើងដែរហើយនេះគឺជាការធ្វើទីផ្សារមួយតាម influencer បាទសរុបមកវិញទៅលើការប្រើប្រាស់ទៅលើ digital marketing ហើយនឹងគេនឹងកំពុងតែមើលទៅលើអនាគតទី1គឺ grow បាទការកើនឡើង digital marketing ទៅលើផ្នែកឧស្សាហកម្មនៅប្រទេសកម្ពុជាគឺកំពុងតែកើនឡើងយ៉ាងឆាប់រហ័សដែលគេហៅ growing rapidly ហើយជាមួយនឹង business recognize potential អញ្ចឹង business កំពុងគិតទៅលើអានឹងហើយ digital marketing innovation នេះគឺជាការកែទិតកតងទៅនឹងផ្នែក technology កំពុងតែបន្តដែលវាជាប់ពាក់ព័ន្ធទៅលើ digital marketing កំពុងតែបង្ហាញខ្លួនដែលមានឱកាសច្រើនទៅលើ business ហើយវាកំពុងតែរីកទៅតាមទិសដៅអតិថិជនហើយកំពុងតែធ្វើឲ្យប្រសើរឡើងទៅលើគេហៅថាជា CX ដែលខាស customer experience នេះគឺសំខាន់កំពុងតែធ្វើនឹងកែតម្រង់នឹងហើយ challenge នៅគណៈពេលនេះគឺមានការនៅតែមានការប្រកួតប្រជែងទៅលើ business ដែល are willing to be flexible and adapt their strategy will be successful in the Cambodia digital market បាទអញ្ចឹងគឺ challenge នេះ3ហ្នឹងគឺកំពុងតែ challenge គ្នាខ្លាំងទៅលើផ្នែកហ្នឹងហើយអញ្ចឹងទី1កំពុងកើនឡើងទី2កំពុងមានការកែតម្រង់ទី3គឺកំពុងការប្រកួតប្រជែងបាទអញ្ចឹងដូចជាអស់ហើយតកតងហ្នឹងហើយអធិស្ឋានផងដូចខ្ញុំបញ្ជាក់វិធីខាងដើមឬក៏ដើមវីដេអូអញ្ចឹងថាអង់គ្លេសខ្ញុំបកអត់ត្រូវបងប្អូនអាចមើលបន្ថែមទៀតបាទគឺជា link មួយដែលខ្ញុំបានសិក្សាស្រាវជ្រាវបន្ថែមតកតង AI ទេហើយវាកំពុងនិយាយតកតងហ្នឹងអរគុណជួបគ្នាសម្រាប់វីដេអូក្រោយ